ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានដូចជាម្នាក់ដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាគូព្រីមែនបាទបរិះម្នាក់បានជាប់ការក្នុងទូអេធីអឹម ហេតុតែជានិស្ស័យបាទទើបស្ម័គ្រចិត្តកាន់ដៃគ្នាចូលរួមជ័យបាទបាទបងប្អូនមួយចំនួនប្រហែលជាជឿឬពាក្យថានិស្ស័យបាទដោយករណីបរិះម្នាក់បាទពីមនុស្សមិនដែលធ្លាប់ស្គាល់គ្នាស្រាប់តែត្រូវជាប់កាតក្នុងទូអេធីអឹមបាទរហូតបានជួបអ្នកគ្រូដែលជាបុគ្គលិកធនាគារ បាទហើយបណ្ដាចិត្តឲ្យស្រឡាញ់អ្នកគ្រូបាទខំតស៊ូពីអតីតជនបាទមកខ្លាយជាបុគ្គលិកធនាគារដូចគ្នាបាទបន្តរហូតដល់កាន់ដៃគ្នាចូលរួមជ័យនៅថ្ងៃខាងមុខនេះទៀតផងបាទបាទដោយឡែកតាមរយៈករណី Facebook របស់បុរសខាងលើបាទដែលមានឈ្មោះថាលីលៀងហួតបាទ បានសរសេរដំណើររឿងស្នេហាតាំងពីគ្រាដំបូងបាទរហូតខាងស្រីព្រមទទួលយកស្នេហាបាទបាទហើយសម្រាប់ចូលរោងការកាលពីពេលកន្លងទៅថ្មីថ្មីនេះបាទទូអេធីអឹមលេបកាតខ្ញុំឲ្យខ្ញុំបានជួបអូនជាបុគ្គលិកធនាគារដែលកាលនោះខ្ញុំជាអតិថិជនបានចងចិត្តខ្លាយជាបុគ្គលិកធ្វើការជាមួយគ្នារហូតពេលនេះខ្លាយជាគូជីវិត បាទមកលួចក្រាស់បុគ្គលិកធនាគាររហូតបាទធ្វើជាបុគ្គលិកធនាគារក៏តាមមករកគាត់បាទគាត់ក៏ញញឹមដាក់តែការពិតបាទគាត់មិនចាំខ្ញុំទេបាទខ្ញុំស្មានតែគាត់ចាំបាទក៏សប្បាយចិត្តតែមិនហ៊ានសួរបាទ Facebook សុកចិត្តសើចបាទដោយខ្លួនឯងទំរាំឃើញបាទគឺ2 ថ្ងៃបាទអេតភ្លាមគេក៏ confirm ព្រោះខ្ញុំជាបុគ្គលិកដូចគ្នាបាទមកជាអតីតជនដូចមុនបាទគាត់មិនចាំក៏បាទមិនខនហ្វឺមដែរបាទយ៉ាងណាមិញបន្តពីនោះមកបាទខ្ញុំក៏តាមគាត់បាទមកមើលគាត់ធ្វើការរាល់ថ្ងៃបាទព្រោះតែគាត់ធ្វើការវិញ្ញុបទីបំផុតគាត់ក៏ផ្ដល់ឱកាសឲ្យខ្ញុំកាន់តែកាន់ដៃគាត់បាទបន្តរហូតដល់ពេលនេះបាទ បាទអរគុណអូនព្រមយល់ព្រមបន្តដំណើរជីវិតជាមួយបងបាទក្នុងនោះក្រោយពីបានឃើញបាទខាងប្រុសមានការតស៊ូចំពោះស្នេហាហើយខិតខំតស៊ូធ្វើគ្រប់បែបយ៉ាងបាទដើម្បីឲ្យបានរស់នៅជាមួយគ្នាបាទទាំងការអភិវឌ្ឍខ្លួនពីអតីតជនមកជាបុគ្គលិកព្រោះតែក្តីស្រឡាញ់បាទធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook មានការកោតសរសើរចំពោះសេចក្តីស្នេហារបស់អ្នកទាំងពីរជាខ្លាំង បាទព្រមទាំងបានផ្ញើសារជាច្រើនដើមបីជូនពរអ្នកទាំងពីរឲ្យមានសុភមង្គលទៀតផងបាទបាទនេះគឺពិតជាទូអេធីអឹមនិស្ស័យស្នេហ៍មែនបាទបាទអញ្ចឹងអាការដើមស្នេហ៍របស់គាត់ទាំងពីរនេះបាទគឺដើមចេញពីបាទជាប់កាតនៅទូអេធីអឹមបាទបាទអរគុណចំពោះការតាមដានទេសនារបស់ ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុចLike Share Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗចំណែកដឹងថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា